Bắt xong chụp review xua đo bong bóng ở khíaในក្នុង video នេះខ្ញុំនឹងបង្ហាញជូនដល់បងប្អូនអំពីចំណេះដឹងដើម្បីបង្ការការដេកស្រមុកការដេកស្រមុកគឺជាការរំខានណាស់បងប្អូនហើយភាគច្រើនវាកើតឡើងចំពោះបុរសដែលធាត់ហើយភាគតិចកើតឡើងចំពោះនារីដែលគាត់មានការស្រមុកផងដែរការស្រមុកនេះគ្រូពេទ្យជំនាញគាត់បានបញ្ជាក់ប្រាប់ថាវាជាគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរចំពោះសុខភាពការស្រមុកគឺជាការពិបាកដកដង្ហើមបងប្អូនហើយវាគឺជាមូលហេតុទី3ដែលធ្វើឲ្យប្តីប្រពន្ធលែងលះគ្នាបន្ទាប់ពីបញ្ហារឿងលុយកាក់ហើយនឹងការក្បត់ចិត្តមូលហេតុឬក៏ប្រភពដែលធ្វើឲ្យមនុស្សដេកស្រមុកគឺនៅពេលដែលបុរសឬក៏នារីណានឹងគាត់សម្រាកយ៉ាងលងលក់ស្កប់ទៅមានលឺសំឡេងចេញពីមាត់ឬក៏កំពង់កនេះគឺជាប្រភពដែលនាំឲ្យមានការស្រមុកកើតឡើងសំឡេងនឹងវាកើតឡើងតាមមាត់ឬក៏កំពង់កឥឡូវនេះចូលមកដល់វិធីបង្ការតែម្ដងកុំឲ្យខាតពេលវិធីសាស្ត្រមានច្រើនបងប្អូនគឺយើងត្រូវសម្រកទម្ងន់ទៅកុំឲ្យធាត់ខ្លាំងពេកកុំឲ្យពិបាកក្នុងខ្លួនខ្លាំងពេកយើងក៏អាចទម្លាប់ហូបអាហារឲ្យបានមានកម្រិតសមរម្យកុំឲ្យហូបច្រើនពេកកាលណាហូបច្រើនពេកពេលល្ងាចយើងចូលដេកទៅយើងពិបាកក្នុងខ្លួនមកព្រោះអីកាពះហ្នឹងវាត្រូវការចំណាយពេលកិនហើយបើយើងហូបភ្លាមទៅយើងទៅដេកភ្លាមនោះឲ្យច្បាស់ជាស្រមុកមកបាទមួយទៀតអ្នកដែលមានជំងឺស្រមុកហ្នឹងពេលដេកផ្ងាគឺស្រមុកអញ្ចឹងឲ្យគាត់ដេកផ្អៀងរុញគាត់ដេកផ្អៀងឬក៏លើកទៅចិត្តគាត់ឲ្យដេកផ្អៀងឬក៏គោះគាត់ពេលស្រមុកតាមពិតមិនមែនជាការដេកស្កប់ទេស្រមុកមនុស្សស្រមុកនៅពិបាកក្នុងខ្លួនហើយគាត់ពិបាកដកដង្ហើមបាទអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយចំនួនហើយជៀសវាងថ្នាំងុយដេកហើយនឹងហូបស្រាជៀសវាងពីរហ្នឹងដើម្បីបង្ការការស្រមុកថ្នាំងុយដេកហើយនឹងស្រាហ្នឹងវាគឺជាប្រភពដែលធ្វើឲ្យមនុស្សដេកលក់យ៉ាងស្កប់ស្កល់ថ្នាំងុយដេកហើយនឹងស្រាដល់ពេលមនុស្សដេកលក់ស្កប់ស្កល់ពេកទៅអាបំពង់កហ្នឹងវាអត់ប្រឹងវាអត់ធ្វើការណាអញ្ចឹងកន្លែងបំពង់កហ្នឹងសាច់ដុំកន្លែងហ្នឹងវាជាធ្លាក់ពេលណាវាជាធ្លាក់ទៅវាបិទផ្លូវដង្ហើមវាពិបាកវាអត់មានខ្យល់ចេញអញ្ចឹងទៅវាលូវាត្បៀតទៅបងប្អូនបាទអញ្ចឹងជៀសវាងការប្រើថ្នាំងុយដេកហើយនឹងស្រាដែលហូបទៅធ្វើឲ្យមនុស្សហ្នឹងលែងដឹងខ្លួនអីគឺស្រមុកហើយសូមចូលដេកឲ្យបានទៀងទាត់ឧទាហរណ៍ថាហូបបាយម៉ោង6កន្លះឬក៏7យើងចូលដេកម៉ោង10កន្លះអញ្ចឹងទុកពេលបន្តិចដើម្បីឲ្យអាហារហ្នឹងត្រូវបានរំលាយដោយកាពះរំលាយអាហារឲ្យបានស្រួលទៅយើងចូលសម្រាប់ទៅស្រួលដែរឬក៏អាចដាក់ខ្នើយឲ្យរៀងខ្ពស់ជាងខ្លួនបន្តិចពេលណាដាក់ខ្នើយរៀងខ្ពស់ជាងខ្លួនទៅគាត់ស្រួលដកដង្ហើមពេលណាខ្នើយទាបឬក៏ស្មើខ្លួនវាពិបាកដកដង្ហើមបាទហ្នឹងចលនាវាតាក់ទងគ្នាអញ្ចឹងខ្ញុំសរុបឡើងវិញដើម្បីបង្ការការដេកស្រមុកបងប្អូនអាចសម្រកទម្ងន់ទម្លាប់ហូបអាហារឲ្យបាន3ម៉ោងមុនយើងចូលគេងហើយសូមដេកផ្អៀងកុំដេកផ្ងាហើយសូមកល់ក្បាលឲ្យខ្ពស់ជាងខ្លួនពេលចូលសម្រានហើយជៀសវាងការប្រើថ្នាំងុយដេកហើយនឹងផឹកស្រាបាទព្រោះអីពីរហ្នឹងធ្វើឲ្យមនុស្សដេកលក់ស្កប់ស្កល់បំពង់កលែងធ្វើការពិបាកដកដង្ហើមបាទហើយបើថានៅតែពិបាកដោះស្រាយទៀតបងប្អូនជួបពេទ្យបាទជួបពេទ្យជំនាញតែម្ដងគឺស្រួលដូច្នេះនេះគឺជាវិធីសាស្ត្រមួយចំនួនដើម្បីបង្ការមិនមែនព្យាបាលទេបងប្អូនបាទបង្ការមានន័យថាអាចកាត់បន្ថយការដេកស្រមុកបានហើយខ្ញុំជឿថាវាតាក់ទងនឹងសុភមង្គលមនុស្សយើងបើយើងដេកអត់ស្រួលទេពេញមួយថ្ងៃដែលយើងក្រោកឡើងហ្នឹងគឺអារម្មណ៍អត់ល្អបើយើងដេកស្រួលទឹកមុខយើងស្រស់ស្រាយសុខភាពល្អអារម្មណ៍ល្អគិតចេញបាទអញ្ចឹងយើងរស់នៅដោយមានសុខភាពល្អបាទថ្ងៃនេះខ្ញុំមានចំណេះដឹងតែប៉ុណ្នេះចែកជូនបងប្អូនសង្ឃឹមថា
ប្តីឬក៏ប្រពន្ធបងប្អូននឹងទទួលការសង្គ្រោះក្រោយពីបងប្អូនមើលវីដេអូនេះបងប្អូនអាចជួយប្តីឬក៏ជួយប្រពន្ធបងប្អូនបានឬក៏ជួយមិត្តភ័ក្តិបងប្អូនដែលយើងដេកក្បែរគ្នាដើម្បីបង្ការឬក៏ជួយកុំឲ្យគាត់ដេកស្រមុកច្រើនពេកជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា